នេះគឺអូនម៉ាទៅតែចេញពីរៀនអញ្ចឹងគឺខ្ញុំមានជាមួយនឹងចំហួយតិចកម្មណាអ្នកទាំងអស់គ្នារាល់ដងក្មេងៗគាត់ញ៉ាំតែទឹកតិចកម្មទេប៉ុន្តែគ្រាន់តែឮថាចំហួយភ្លាមគឺគាត់ excited ហ្មងហើយថ្ងៃនេះវិញគឺមានរសជាតិថ្មីចង់មកបង្ហាញអ្នកទាំងអស់គ្នាទុរេននិយាយទៅទាំងពីរអ្នកហ្នឹងគឺសុទ្ធតែចូលចិត្តទុរេនទាំងពីរអ្នកអញ្ចឹងគ្រាន់តែបានដឹងថាគេចេញរសជាតិទុរេនភ្លាមគឺកម្ម៉ង់មកប្រអប់ធំហ្មងប៉ុន្តែក៏ចង់ចែករំលែកថាពួកគាត់គឺមានរហូតដល់13រសជាតិអញ្ចឹងឥឡូវតើយើងមកមើលថាគាត់មានរសជាតិអីគេខ្លះ វ៉ាអ្នកគ្នាបើកមកមិញគឺមានរសជាតិអាឡឹកអូនម៉េះគឺចូលចិត្តអាឡឹកខ្លាំងហើយអូនម៉ែចូលចិត្តត្រេនខ្លាំងហើយយើយគ្រាន់តែបានឃើញគឺគេចាប់ផ្ដើម excited ណាម៉េចរសជាតិមិនដែរឆ្ងាញ់អត់ចូលចិត្តហ៎ឈ្ងុយត្រេនទេមកមីគ្រាន់តែអង្គុយចិត្តហ្នឹងក៏ឈ្ងុយត្រេនអូនដែរឆ្ងាញ់ហ៎ម៉ែម៉ែឆ្ងាញ់ជារសជាតិល្ពៅរសជាតិល្ពៅនេះគឺមានយូរហើយហើយបើសិនជាឃើញខាងក្រោមនេះណាអ្នកគ្នាសិតតែតិចកម្មហ្មងគឺឡើងខ្មឹកហ្មងណាហើយរសជាតិរបស់គាត់វិញគឺផ្អែមឡមឡមអ្នកនរគ្នាហើយដល់ពេលនេះវិញគឺរសជាតិជាមួយនឹងមើមយេនពណ៌ស្អាតខ្លាំងមែនតើពណ៌ធម្មជាតិណាអានេះគឺជារសជាតិមៀនរសជាតិមៀននេះខ្ញុំអត់ទាន់ញ៉ាំទេហើយនេះគឺរសជាតិពងមាន់រសជាតិពងមាន់ក៏ខ្ញុំអត់ធ្លាប់សាកដែររសជាតិ passion ខ្ញុំចូលចិត្តខ្លាំងមែនតើអ្នកនរគ្នាហើយនឹងរសជាតិជាមួយនឹងដំឡូងស្វាយដោះគោស្រស់ក៏ខ្ញុំចូលចិត្តដែរហើយនឹងរសជាតិជាមួយនឹងអឺផ្លែសកានេះក្រហមនិយាយទៅឃើញពណ៌សសហ្នឹងគឺគាត់ប្រើជាមួយនឹងទឹកដោះគោស្រស់ទាំងអស់ហ្មងណារសជាតិប៊ឺក៏ឆ្ងាញ់ដែរអ្នកនរគ្នាណាគេចូលចិត្តប៊ឺត្រូវគឺខ្ញុំនឹងហាងជាអ្នកចិត្តប៊ឺហើយនេះគឺជាជាមួយនឹងដំឡូងក្រហមជាមួយនឹងការ៉ុតហើយជាចុងក្រោយនេះគឺជាមួយនឹងតែម៉ាច់ឆាអញ្ចឹងគឺខ្ញុំជាអ្នកចូលចិត្តញ៉ាំម៉ាច់ឆាអញ្ចឹងឥឡូវខ្ញុំនឹងសាកជាមួយនឹងតែម៉ាច់ឆាឲ្យអ្នកគ្នាមើលថ្លាហ្នឹងគឺសុទ្ធតែតិចកម្មហ្មងណាអញ្ចឹងឥឡូវតោះខ្ញុំនឹងសាករសជាតិម៉ាច់ឆាអឺអូយ fresh ខ្លាំងណាស់ហ្នឹងដាក់ចូលក្នុងមាត់ទៅឈ្ងុយហ្មងគឺវាធ្លាក់នៅបាតតែថាយើងធ្វើចំហួយអញ្ចឹងជាកម្មវាធ្លាក់ទៅបាតហ្នឹងអ្នកគ្នាឃើញទេដល់បាតក្រោមមកបណ្ដោយជាកម្មបាតខាងក្រោមហ្នឹងហើយហើយនឹងគេធ្វើមួយទឹកដោះគោស្រស់ហ្នឹងអញ្ចឹងគឺមានកាល់ស្យូមខ្ពស់ឲ្យអូនធ្វើឲ្យឆ្អឹងអូនរឹងមាំឲ្យអូនមានកម្លាំងណែអត់មានអ្នកបញ្ចុកទេអ្នកគ្នាកូនខ្ញុំដាក់កាយញុកកាយញុកហ្មង គេត្រូវចិត្តគេនេះគឺចូលចិត្តអាឡឹកហើយនេះចូលចិត្តតារ៉េនស្អាតណាស់ហើយសតពណ៌ធម្មជាតិធ្វើមកគឺធម្មជាតិទាំងអស់ជាមួយនឹងទឹកដោះគោស្រស់ជាមួយនឹងផ្លែឈើហើយឬក៏បន្លែអញ្ចឹងណាអញ្ចឹងអ្នកគ្នាអាចទិញយកទៅជូនបងប្អូនបានគឺខាប់ហ្មងនេះសុទ្ធតែតិចកម្មខាប់ហ្មងអ្នកគ្នាអ្នកទាំងអស់គ្នាដឹងហើយពីអត្ថប្រយោជន៍របស់តិចកម្មថាមានសារៈសំខាន់របៀបម៉េចហើយនេះវិញគឺគេធ្វើបុកជាមួយនឹងបន្លែស្រស់ផ្លែឈើស្រស់ហើយទៅដោះគោស្រស់ទៀតអញ្ចឹងនិយាយទៅគុណសម្បត្តិគឺឡើងច្រើនមែនតើបើក្មេងៗញ៉ាំទៅគឺមានជាតិកាល់ស្យូមខ្ពស់មែនតើអ្នកទាំងអស់គ្នាចាស់ចាស់ណាស់ដែលគាត់អត់សូវមានកម្លាំងណាគាត់អាចញ៉ាំបានដែរព្រោះជួយជួយខ្លាំងមែនតើហ្មងចង់កន្លះមុខខ្ញុំនេះធំមែនតើហ្មងញ៉ាំទៅគឺឆ្អែតហ្មងណាយ៉ាមីតែអ្នកនេះអាចចូលទៅកាន់ page NSN បានពួកគាត់មាន Instagram, TikTok, Facebook ហើយពួកគាត់ក៏មាន app ដែរអ្នកនរគ្នាក៏អាចកម្ម៉ង់ជាមួយនឹងលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើនេះឬក៏ចូលទៅកាន់ app របស់គាត់ក៏បានដែរហើយឥឡូវគាត់កំពុងតែមាន promotion ណាអញ្ចឹងនេះគឺជា promotion ដែលខ្ញុំដាក់ឲ្យអ្នកនរគ្នាមើលអរគុណ bye. ចំណេញងាយស្រួលរហ័សមាន NSN Mobile App ទិញផលិតផលសំបុកត្រចៀកកម្មប្រភេទណាក៏បានទាញយកកម្មវិធីតាមរយៈ App Store ឬ Play Store ខាប់ឆ្ងាញ់ស្អាតសុខភាពល្អទុកចិត្តទៅលើ NSN។